រាបសួរអ្នកគ្រូនិងសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូដែលបង្ហាញអំពីការពង្រៀនមេរៀនការនិយាយអញ្ចឹងសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងមុននឹងចូលដល់មេរៀនរបស់យើងលោកគ្រូនឹងមានមួយសំណួរសួរទៅកាន់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូសួរថាតើបងប្អូនដែលធ្លាប់និយាយឬក៏ធ្លាប់ពិភាក្សាទៅកាន់មិត្តភក្តិអត់ធ្លាប់ទេកូន ធ្លាប់ បាទធ្លាប់អញ្ចឹងបងប្អូនធ្លាប់តើកូនធ្លាប់និយាយពីគេខ្លះកូន និយាយគ្នាអំពីមិត្តភ័ក្តិ បាទធ្លាប់និយាយអំពីមិត្តភក្តិOK អញ្ចឹងបើកូនធ្លាប់និយាយអំពីមិត្តភក្តិលោកគ្រូនឹងជួយឲ្យកូនបើកសៀវភៅសិក្សាកូនរបស់យើងនៅពោទី41បាទលោកគ្រូកូនបើកមកកូនមកឃើញដល់យីកូនបាទពោទី41ឥឡូវកូនមើលមើលទៅកាន់អស់ទៀតតើកូនឃើញអីគេខ្លះកូន ឃើញសិក្សានុសិស្ស សិក្សានុសិស្សមានកុមារាកុមារីហើយកូនឃើញតាមគេនេះណាកូនសាលារៀនបាទមានសាលារៀន អញ្ចឹងនៅពេលដែលកូនកូនបានអានរួចហើយអញ្ចឹងកូនអាចអញ្ចឹងលោកគ្រូនឹងកាប់ចំណងជើងមេរៀនដៃកូនថ្ងៃនេះយើងរៀនអំពីមេរៀនទី35ការណែនាំមិត្តឲ្យស្គាល់គ្នាអញ្ចឹងកូនកូនអាចទីទីបានទេតែក្នុងអត្ថបទនេះខ្ញុំនិយាយពីគេកូនអាចទីទីបានទេ និយាយអំពីការនិយាយគ្នាការនិយាយណែនាំមិត្តឲ្យស្គាល់គ្នា បាទការនិយាយណែនាំមិត្តឲ្យស្គាល់គ្នាអញ្ចឹងអញ្ចឹងកូនទុកចម្លើយនេះទៅដល់ចាំលោកគ្រូនឹងសួរសំណួរនៅពេលក្រោយតោះអញ្ចឹងកូនកូនមកស្ដាប់លោកគ្រូអានមេរៀនរបស់គ្នាតោះ មេរៀនទី35ការណែនាំមិត្តឲ្យស្គាល់គ្នាការនិយាយអូណាសួស្តីសុភីនេះគឺតារាគេជាមិត្តខ្ញុំសុភីសួស្តីតារាខ្ញុំរីករាយណាស់ដែលបានស្គាល់មិត្តតារាសួស្តីសុភីខ្ញុំក៏រីករាយដូចមិត្តដែរតើសុភីរៀននៅថ្នាក់ណាសុភីខ្ញុំរៀនថ្នាក់ទី2កតើឯងសុខសប្បាយឬទេតារាអរគុណខ្ញុំសុខសប្បាយទេបាទអញ្ចឹងមានគ្រូស្ដាប់គ្រូហើយគ្រូនេះបានយកដៃច្អល់តើគ្រូអក្សរដែលគ្រូបានអានទេ បាន បានបានហើយកូនកូនកូននឹងគ្រូអានជំរាបក្រោយទៀតបាទមេរៀនទី35ការណែនាំមិត្តឲ្យស្គាល់គ្នាការនិយាយបងណាសួស្តីសុភីនេះគឺតារាគេជាខ្ញុំសុភីសួស្តីតារាខ្ញុំរីករាយណាស់ដែលបានស្គាល់មិត្តតារាសួស្តីសុភីខ្ញុំក៏រីករាយដូចមិត្តដែរតើសុភីរៀននៅថ្នាក់ណា សុភីខ្ញុំរៀនថ្នាក់ទី2កតើឯងសុខសប្បាយឬទេតារាអរគុណខ្ញុំសុខសប្បាយទេបាទអញ្ចឹងទៅពេលបងប្អូនលោកគ្រូអានជាមួយគ្នាហើយលោកគ្រូចង់ឲ្យកូនកូនអានជាដៃគូដោយអឺឬក៏បុគ្គលកូនកូនអាចអានហើយដោយយកដៃច្បងតាមតួអក្សរនីមួយៗបាទឥឡូវគ្រូទុកពេលឲ្យកូនកូនអានបាទឥឡូវកូនកូនអានហើយហើយអញ្ចឹងលោកគ្រូនឹងសម្របសម្រួលចម្លើយរបស់កូនអញ្ចឹង អ្វីដែលបានឆ្លើយមុននេះគឺអត្ថបទនេះចង់និយាយអំពីការសន្ទនាអំពីមិត្តភក្តិទៀតមិត្តភក្តិការស្នេហ៍នាំអំពីមិត្តភក្តិម្នាក់ទៅកាន់មិត្តភក្តិម្នាក់ទៀតបាទអញ្ចឹងលោកគ្រូនឹងមាន4សំណួរសួរទៅកាន់កូនបាទលោកគ្រូចាំឆ្លើយលោកគ្រូមានសំណួរទី1សួរថាតើបូណាណែនាំនរណាឲ្យស្គាល់នរណាបាទកូនឆ្លើយកូនតើបូណាណែនាំនរណាឲ្យស្គាល់នរណាតើតាមរយៈអត្ថបទនេះ បាទណែនាំសុភីឲ្យស្គាល់តារាយើងគ្រូមានសំណួរទី2សួរថាតើតារាជាមិត្តរបស់អ្នកណាតារាជាមិត្តរបស់បូណាតារាជាមិត្តរបស់បូណាអញ្ចឹងសំណួរទី3សួរថាតើសុភីនិយាយដូចម្ដេចខ្លះទៅកាន់តារាតាមរយៈអត្ថបទនេះអញ្ចឹងសុភីនិយាយថាខ្ញុំរីករាយណាស់ដែលបានស្គាល់មិត្តបាទបាទអញ្ចឹងសំណួរចុងក្រោយគឺថាតើសុភីសួរតារាដូចម្ដេច ថាតើឯងសុខសប្បាយទេ បាទសួរថាតើឯងសុខសប្បាយឬទេបាទអញ្ចឹងកូនៗក៏ជាពូកែមែន